và sự đây ông ôn này thì chỉ đâm na công san về tập là muối để cho man chỉ quang và năng nằm ông ôn từ mờ trà bị chấm nè muối như thế nông khai bát bóng dương nữaได้มีนายุกาเชียงใบโรยชนะมาหายบ่าจังหวัดโอนจังดังเตคาประวิเทียมวยนั้นมีติดตั้งเลยนะให้สัตว์ในหนาได้บางคนจังโรงจำตุสนาโตเคลียมตะออกหนึ่งบ่าอะไรนั้นช่วงกับพงตายทั่วดำนาบ่าจิตกว้างบ่าไปยังไงบ่าบางคนบ่าให้ชมสมุทรจะได้ท่าการทั่วดำนาบอกชมโดยการจิตกว้างนี้คือชมจิตกว้างเจงปีกลางวันตะบองบ่าตามผลิตมวยประดายดอนเซนสังกายบ่าจังเคยทานในไปผลิตมันใช้สบู่เนี่ยมาหั่นแปรมาตามดังบ่าบางคนอะไรติดเตี้ยชมนึงจิตกัดพุ่งบ่าดำไปแต่ดอติดตังนึงคือมีนพายจังไอพายที่ปรามบุ๋มกิโลเดบ่าปีกลางวันตะบองบ่าเลยชมทั่วดำนาฉลองสเปียนอุตรดิตถ์บ่านำไปแต่ดอติดตังมวยนั่งบ่าของโบบ่าเลยชมบ้านจีกองเมาส์บ่านี่มาต่อซาในมวยของโบคือสบู่เนี่ยลวกมันเตนเลยนี่แต่ใครทาซาสำหรับขนมหรือกบซาเราดีนั่งบ่าจังชมเอาไปปรึกเจ๊อัตอนมีมนุษย์อ้อยบ่าแต่มีเนี่ยลวกซะเนี่ยบางคนให้เนื้อซานี่ไอ้ก็มีลวกได้อยู่ใต้สบู่คลังมันเตนบ่าสบู่มันเตนบางคนเราบอกฮบจอกไตรปลายใส่ไอ้บ่าแต่ชมเอาไปเปิดมันได้อัตอนสบู่เนี่ยลวกประมาณเตะบ่าอัตอนสบู่เนี่ยเต็งแต่ตัวเมียเนี่ยลวกเตะบ่าเดี๋ยวแค่นั้นลวกตามดองเพลย์จังก็บางคนบ่าจะลวกในตามดองเพลย์บ่าเนี่ยเวจังเตอร์บางคนอยู่ดับซานี่ทมเนี่ยลวกจะได้บ่าบางคนจังเราไอ้เต็งไตรปลายไตรใส่ไอ้สระมองอะไรนี่บ่าว่าอะไรนั่นคือชมกระปงจีกองประดาชมทอดวิตาเพียบตามเพลย์ตะการตีนุประดาบางคนถ้าชมทอดนี่คือชมจองบางหายบางคนวิตาเพียบในขนมพุ่มข้างสำหรับขนมนี่ค่ะบางคนข้างนาดีบ่าถ้าเคยปิดพุ่มเกนั่งเบียดแสบบ่ามีดำตรงดำเชื่อขบุกบัวนั่งดอกรอบหมดโอบานจังงั้นบางคนmiền ô miền ấy chân tới bàn đi học bồn dừng mở tới tập hiệp nơi không phun đấy cứ sạch khang mình tên chỉ phải sách bây giờ chỉ mà phải bật trắng cứ về để chạy xe rồi phải sạch sài và thì tới ngày ní đôi ca sạch thiết rồi riêng từ chạy đại bằng bộ là hai ở trắng nhưng chỉ quang máu và chỉ quang máu trắng mẹ đào mũi tha bia ọt hot vào mày ăn tệ bạnอะไรที่มาจัดมาดอที่ตังนั่งไงบ้านนี่บ้านบางคนนี่พุ่มหลังใบตองสะอาดคลั่งเป็นเตนเนี่ยบางคนมีตัดมีไอ้บ้าไปปรึกจังนี่ให้ไปปรึกจังกินเนี่ยหลุดนมเนี่ยหลุดโดไอ้ตามนั่งจังเตอบ้านนี่บางคนให้ขนมพุ่มนี่พองได้นะไปเดี๋ยวยังmáu cứ cái miếng cái lạnh lụa cái lạnh đó là bầy không còn này đi cái là bầy cái lạnh chứ ngành bà này không còn cái cầm bông tại đốt cái lạnh về bật năng vậy ba bông phố là lời nịch bàn chi mà đo lời về vì hiện đó chấm nè nắng bông phố để cái hải thà về vì hiện nơi khang sầm rong khong nắng bông phốได้สัตว์nơi khong khom sầm rong khom sầm rong khong nắngแต่มาดองbàได้cái hải thà nơi khang là gì nắng bông phố này bà về vì hiện mùi này cứ mẹ dụ ca dụ nè bông phố chiêng bay rồi cho nên mà hai bà vậy tới cha brand mình tênแต่แบบเฮียมวยนี้บ่าไอ้หนังจัดดอกจีใครทาสมบัติเป็นแต่กระพรจิตเตียดบงโอนบ่านี่บ่าอันนี้ชมจิชไฟไอ้บงโอนตุสนาสันทาตัดเพียบในจุ่มวิงแบบเฮียนั้นคือแบบแหน่บ่ายี่เตสอาดคลั่งเหมือนเต้นบงโอนเฮ้ยบ่ากระไรนี่ฮะรอดองสบู่บอเตสกอดมาเมอร์บ่าบงโอนบอเตสมาจานเหมือนเต้นมันตายไปเปลือกเจ๊กอดอัตตอนมาดอเตบ่านี่บ่าสะอาดบางคนใหญ่เติบโบราณบ้านนี้ตัดเพียบในปีหมกแปรวิเฮียนังอะไรชมดาโจเตอจังดังทานในขังขนมนังไม่คลาบางคนบ้าใหญ่เติบเกียรติบ้านทวีโจเอายังโจเตอขนมแปรวิเฮียนังเตบ้ายังก่อนระบานดาช่วยจมิงปัดเวนังไอบ้านนี่บางคนสะอาดไปยังดาโจแมวนี่กระบอกใบรัชนาประกาศพี่ใหญ่สะอาดครั้งเหมือนเต้นบ้า
ហើយព្រះវិហារដ៏ចំណាស់មួយនេះបងប្អូនកាលពីសម័យរបបខ្មែរក្រហមបានយកទីតាំងនេះដើម្បីមកធ្វើដាក់ឃុំឃាំងមនុស្សបងប្អូនបានធ្វើទារុណកម្មនិងសម្លាប់មនុស្សយ៉ាងព្រៃផ្សៃតែម្ដងបងប្អូនបាទហើយគ្រប់រចនាសម្ព័ន្ធទាំងអស់នៅក្នុងព្រះវិហារបុរាណនេះកាលពីសម័យរបបខ្មែរក្រហមនឹងត្រូវបំផ្លិចបំផ្លាញទាំងស្រុងដោយខ្មែរក្រហមនឹងតែម្ដងបងប្អូនបាទនេះគឺជាប្រវត្តិសាស្ត្របាទរបស់ព្រះវិហារមួយនេះបាទអញ្ចឹងព្រះវិហារមួយនេះគឺគេអត់មានប្រើប្រាស់អីទេបងប្អូនគេទុកធ្វើជាសារមន្ទីរបាទសម្រាប់ទស្សនាដែលអាចតាក់ទាញភ្ញៀវទេសចរក៏ចូលមកទស្សនានៅទីនេះបានបាទហើយនោះបងប្អូនឃើញដំបូលខាងក្រោយនោះបានជាព្រះវិហារថ្មីនៅក្នុងវត្តសំរោងក្នុងហ្នឹងបងប្អូននោះបាទហើយនេះវិញគឺជាទស្សនវិជ្ជានៅពីក្រោយព្រះវិហារហ្នឹងបងប្អូនបាទនេះដែលមានដើមផ្កាចំប៉ាចំបៃបងប្អូនបាទនេះដ៏ធំបុរាណយូរមកហើយបងប្អូននេះមានដើមចំបៃនេះមកទៅធំមែនទែនបាទបងប្អូននេះហើយមានរូបសំណាកនេះរូបតោបុរាណនេះដែរបាទនិយាយទៅសិតតែសល់ពីសម័យមុនណាបងប្អូននេះសិតតែមានអាយុកាលវែងហើយបាទបងប្អូនឥឡូវដើរចូលទៅមើលពីខាងក្រោយនឹងម្ដងមើលបងប្អូនបាទនេះបងប្អូននិយាយទៅស្អាតលក្ខណៈសាមញ្ញប៉ុន្តែស្អាតបងប្អូនមានក្បូរក្បាច់រចនាផ្កាភ្ញីនោះនៅខាងលើហ្នឹងបាទដូចនៅខាងមុខដែលខ្ញុំថតបង្ហាញមិញដែរបាទនេះគឺបែបហ្នឹងបាទហើយនេះខ្ញុំដើរចូលមកបាទកន្លែងលើប៉ាវេននេះតែក្នុងហ្នឹងគេអត់ឲ្យចូលទេបងប្អូនគេបិទទ្វាររហូតហ្នឹងបាទអញ្ចឹងយើងមើលបានតែពីខាងក្រៅចឹងឯងបាទនេះបងប្អូនបាទបងប្អូនចង់មកទស្សនាអីអាចមកបានបងប្អូនដើម្បីមកដឹងមកឃើញពីបាទសំណង់បុរាណដ៏ចាស់របស់ខ្មែរយើងពីសម័យមុនបាទហើយនៅជុំវិញព្រះវិហារបុរាណមួយនេះបងប្អូនគឺស្អាតដោយសារតែនៅក្នុងវត្តអារាមមួយនេះគឺគេបានដាំដុះបាទមានដើមឈើមានដើមអីជាម្លប់ដល់ទៅឈឹងទៅឆៃតែម្ដងបាទបងប្អូននេះបាទចឹងដោយសារតែខ្ញុំមកពេលព្រឹកចឹងវាអត់សូវឃើញមានមនុស្សមកប្រហែលទេបងប្អូននិយាយទៅពេលថ្ងៃនេះក៏មិនជាមនុស្សអីច្រើនដែរបងប្អូនគាត់ថាអាចសបោបរទេសបាទតែគាត់ចង់ដឹងពីប្រវត្តិបាទពីប្រវត្តិសាស្ត្រនៃព្រះវិហារមួយនេះចឹងគឺគាត់អញ្ជើញមកឲ្យបាទខ្ញុំមករដងឃើញមានមនុស្សមកច្រើនបាទបងប្អូនដោយសារគាត់តាក់ទាញគាត់ចាប់អារម្មណ៍នៃព្រះវិហារមួយនេះបាទហើយនេះគឺព្រះវិហារថ្មីបាទនៅក្នុងវត្តសំរោងក្នុងហ្នឹងដែលខ្ញុំថតឲ្យបងប្អូនទស្សនាមិញដែលថាមើលមកពីខាងមុខនឹងឃើញតែដំបូលអញ្ចឹងណាបងប្អូនបាទនេះគឺជាព្រះវិហារថ្មីបាទធំស្អាតមែនទែនបងប្អូនបាទធ្វើដូចរៀងខ្ពស់ដែរបាទបងប្អូនហើយនេះប៉ាវេននៅវត្តនឹងតែម្ដងបាទនេះខ្ញុំថតពីប៉ាវេនជុំវិញវត្តនឹងឲ្យបងប្អូនទស្សនាបាទនេះបងប្អូនហើយមួយទៀតនៅវត្តនេះបងប្អូនពេលខែបុណ្យខែទៀនភ្ជុំចូលឆ្នាំអីបាទគឺសប្បាយមែនទែនបាទនៅវត្តនេះមនុស្សច្រើនមែនទែនបងប្អូនបាទសប្បាយនេះបងប្អូនស្អាតហើយបងប្អូនហើយពេលព្រឹកព្រលឹមចេះយើងមកវត្តមកអីទៀតមានអារម្មណ៍មួយថាដូចស្រស់ស្រាយខ្លាំងមែនទែនបាទបងប្អូនបាទហើយនៅមុខវត្តហ្នឹងបាទមានគាត់លក់នំបងប្អូនបាទនេះតែនំគាត់ឆ្ងាញ់ហើយតែខ្ញុំមកផ្លូវនេះដូច្នេះនឹងតែខ្ញុំបានទិញឲ្យបានបងប្អូនបាទនៅពីមុខវត្តសំរោងក្នុងនេះឯងបងប្អូនបាទបងមិញគាត់អ្នកលក់គាត់លក់រាល់ថ្ងៃហ្មងនេះខ្ញុំខានលក់នៅមុខខែបាទប្រសាថ្ងៃមុនជិះមកអត់ឃើញដែរនេះកាលមុនខ្ញុំលក់នៅមុខទេដល់ពេលបងខ្មោចអ៊ំផងយាយផងទៅសារៈឡើងមុខខែថ្ងៃមុនជិះមកដែរដូចជាអាទិត្យមុនណាតែពេលជិះមកអត់ឃើញបាទតែពេលមកថ្ងៃនេះឃើញលក់វិញបាទនេះឥឡូវមកទិញក្រូចខ្លងគាត់បងប្អូនណាធំអាទូចនេះមួយតែ1000នេះបាទនេះបាទចាំមើលឥឡូវគាត់ឲ្យខ្លួនបាទជិះកង់មកហ្នឹងនេះបងប្អូនដាក់កាបូបនេះមកដើម្បីស្រួលទិញអីទាំងប៉ុណ្ណឹងដងដែលបាទដាក់មកឲ្យតែដោយសារតែគិតថាឲ្យតែជិះកង់នឹងក៏ទិញអីតាមភូមិរហូតបាទអញ្ចឹងដាក់កាបូបនេះមកបាទងាយស្រួលបាទឥឡូវបាននំពងហើយនឹងក្រូចខ្លងហើយបាទបងប្អូនចាំមើលជិះទៅមកឃើញអីទៀតទិញទៀតបាទឥឡូវឃើញនំអាកោមកទិញនំអាកោម្ដងបងប្អូនអាកោថ្នោតបាទអញ្ចឹងបានមកមុខទៀតដែរយើងប្រទេសអាកោថ្នោតបងប្អូនមកថង1000បាទអាកោថ្នោតគាត់នៅមុខ
บอดสำเราขนม